មេរៀនមុនយើងបានដឹងថាបើគេមានអនុគមមួយគេអាចគណនា derivative ផងហើយក៏គេអាចគណនា primitive ហើយគេអាចគណនា primitive ហើយកាលណាមានអនុគមមួយគេអាចគណនា primitive ឥឡូវនេះយើងចង់ឲ្យចង់សរសេរ primitive ជាតម្រង integral តើគេសរសេរយ៉ាងដូចម្តេចឥឡូវគេថាអញ្ចេះយើងម្លឹកឡើងវិញគេថា fx នេះជា primitive នៃ f តូចនេះណាកាលណានេះជា primitive នោះគេសរសេរ primitive នេះគេសរសេរ primitive នេះរបៀបជាតម្រង integral អញ្ចឹង integral គឺ primitive ហើយ integral នេះ integral គឺ primitive ហើយអញ្ចឹងថ្ងៃក្រោយ primitive នៃ fx គឺ integral នៃ fxតោនេះតែម្ដងឥឡូវគ្រូបញ្ជាក់ម្ដងទៀតដែលហៅថា primitive នៃអនុគម f តូចនេះគឺជា integral នៃ f តូចនោះតែម្ដងគេសេអញ្ចឹងអញ្ចឹង primitive គឺ integral ដូចតែគ្នាទេគ្រាន់តែគេសេតម្រង់អញ្ចឹងសេតម្រង់ integral អញ្ចឹងគេសេដើម្បីអីដើម្បីងាយរៀនសូត្រនៅពេលទៅមុខទៀតអញ្ចឹងទីឧទាហរណ៍អញ្ចឹងឧទាហរណ៍គេសេអង្ទីក្រាល x4 dx នៃនឹងគេសម្ដៅថាគេមិនបាច់សួរទេគេសម្ដៅថាគឺរ៉ូ primitive នឹងហើយគឺរ៉ូ primitive ហើយអញ្ចឹងការសរសេរអង្ទីក្រាលនឹងគឺមិនបាច់បង្កើតសំណួរទេគឺគេកសេអញ្ចឹងគឺគេឲ្យរ៉ូ primitive របស់ x4 នឹងហើយ x4 នឹងហើយ x ស្វាយគូត4នឹងហើយអញ្ចឹង primitive វាស្មើប៉ុន្មាន primitive វាស្មើជាដឹងហើយ degree ទី4 primitive ច្បកាត់ជាស្មើនឹង degree ទី5ហើយគឺ degree ទី5ចែក5បូកកនេះគឺជា primitive អញ្ចឹងតទៅ primitive នោះខ្ញុំខ្ជិលហៅខ្ញុំហៅជា integral តែម្ដងទៅអញ្ចឹងរបៀបប្រូ integral តទៅរ៉ូ integral គឺរ៉ូ primitive នោះឯងណែជួនកាលណាអាថេគឺអាថេនេះ x អានេះ dx ជួនកាលអាថេអនុគមមិនចេះតែមិនចេះតែអីទេវាដងទេបើទេវាទៅ dt បើទេទៅ dt អញ្ចឹងសរសេរអញ្ចឹងគឺរ៉ូ primitive នៃអនុគមមួយលើ x ការ៉េហើយគឺថាអនុគមនេះអថេវាគឺទេសរសេរអញ្ចឹងគឺរ៉ូអីក៏សេអញ្ចឹងគឺគេសំដៅថារូប primitive នៃអនុគមនឹងហើយនេះអនុគមនឹងដើម្បីរ៉ូ primitive វាយើងសរសេរវាទៅជាស្វ័យគុណសេមិនស្វ័យគុណសរសេរវាទៅស្វ័យគុណនេះសេស្វ័យគុណសេបានស្វ័យគុណហើយសេបានស្វ័យគុណហើយពេលនោះយើងដឹងហើយពេលនោះយើងដឹងថាដើម្បីរូប primitive កាលណាយើងមានអនុគម xn primitive វាគឺប្រកាសជា xn + 1ចែកនឹងអីចែកនឹង n + 1 បូកកានេះជារូបមន្តរបស់ primitive កាលណាមានអនុគម xn គឺ primitive គឺយ៉ាងនេះឯងអញ្ចឹងងាយទេចង់រកគឺយកអីអានេះ n គឺដក2សំទោសដក2មែនទេទេគឺដក2អញ្ចឹងយើងចង់រក primitive គឺអីស្មើនឹងដល់2បូក1វាទៅដល់1យើងសេអញ្ចឹងតែជា t ដល់2បូក1ដល់2អញ្ចឹងសេទៅ t ដល់2បូក1សល់ t ដល់1
ខាងក្រុមដក1អញ្ចឹងសេទៅវាឃើញស្មារអញ្ចឹងអញ្ចឹងកាលណាមានអនុគមនេះអង្គតិក្រាននេះឬក៏ព្រីមីទីវនៃអនុគមនេះគឺយ៉ាងនេះឯងលើយើងមើលបួយទៀតនេះឬអិចនេះអង្គតិក្រានរបស់ឬអិចគឺរោព្រីមីទីវអធិអិចដេអិចអិចដេអិចអញ្ចឹងសរសេរវាទៅស្វ័យគុណមកស្វ័យគុណកាលណាអិចរ៉ាឌីកាល់គេសេស្វ័យគុណអិចស្វ័យគុណកន្លះអញ្ចឹងអិនស្មើនឹងកន្លះហើយអញ្ចឹងចង់រោព្រីមីទីវគឺរោចាក់របើរូបមុននេះអញ្ចឹងខ្ញុំស្មើអីអិចកន្លះបូក1កន្លះបូក1អញ្ចឹងអានេះកន្លះបូក1គឺ3លើអីកន្លះ3លើ2សេ3លើ2ឃើញទេសេអញ្ចឹងសេអញ្ចឹងឥឡូវយើងមើលអានេះស្អីគេអានេះស្អីគេយើងចង់ដឹងនេះស្អីគេស្អីគេនេះស្អីគេខ្ញុំបញ្ជាក់ម្ដងទៀតអាមាថាគេមានឬអិចនេះកាប់រ៉ាឌីកាល់នេះវា2កន្លែងនេះគេអញ្ចឹងគេសេទៅស្វ័យគុណតែអិចអីអិចកន្លះអិចកន្លះអិចកន្លះថ្ងៃក្រោយគេសេទេអិចឬស្វ័យនេះគេហៅឬគីបគឺគេសេមកគេសេអិច1លើ3នេះអានេះសន្ទុះរបស់រ៉ាឌីកាល់នឹងដាក់នឹងតែងទៅដាក់នឹងក្រុមចឹងនេះដាក់នឹងក្រុមចឹងនេះចុះថ្ងៃក្រោយមកគេមានចាឧទាហរណ៍គេមាននេះអិចឧទាហរណ៍គេមានអិចគេមានអិចគីបសេមកអានេះសេមកគឺគេចង់សេគេសេចាអេចយើងដឹងថាណែរ៉ាឌីកាល់សន្ទុះ2ដាក់ក្រុមនេះអា3នេះនៅពីលើនេះ3នៅពីលើ3នៅពីលើអញ្ចឹងអាណែរ៉ាឌីកាល់របស់នេះអេគីបគេសេ3 2អញ្ចឹងថ្ងៃក្រោយមកគេមានចេះអេគីបពីហោស្មើនឹងអេស្វ័យគុណការ៉េគេសេម៉ៃគេសេម៉ៃគឺគេសេចេះគេសេស្វ័យគុណអេចអាវាមានប្រភាកអញ្ចឹងពីនេះអានេះគីបនេះដាក់ពីក្រុមស្វ័យគុណដាក់ពីលើអញ្ចឹងនេះជាការបដូរពីរ៉ាឌីកាល់ទៅស្វ័យគុណរ៉ាឌីកាល់ស្វ័យគុណរ៉ាឌីកាល់ស្វ័យគុណរ៉ាឌីកាល់ស្វ័យគុណចុះអានេះយើងសេទៅរ៉ាឌីកាល់វិញសេរ៉ាឌីកាល់គឺយើងសេរ៉ាឌីកាល់វិញទៅសេយ៉ាងនេះឃើញទេ3លើ2គឺសេយ៉ាងរ៉ាឌីកាល់គឺសេយ៉ាងនេះអញ្ចឹងអានេះស្មើហ្នឹងណែឥឡូវយើងសេសិន3លើ2យើងសេមកទៅអញ្ចឹងហើយចុះអានេះយើងសេនេះគឺសេចេះតទៀតយើងអាចសេតទៀតសេតទៀតទៅចាក់ឃើញទេតទៀតសេយ៉ាងអញ្ចឹង x នេះអាចយកចេញបាន x នេះអាចយកចេញបាន1អាចយកចេញបានទៀតគឺសេអញ្ចឹងគឺការគណនាអង្គតិការរបស់ឬរ៉ាឌីកាល់ x នេះគឺយើងគណនាដំបូងបំបែកទៅជា x ស្វ័យគុណហើយអនុវត្តរូបមន្ត primitive យើងគណនាទៅហើយយើងការពិតយើងຕົកអញ្ចឹងក៏បានຕົកតំណឹងចាប់ប៉ុណ្ណឹងហើយប៉ុន្តែຕົកតំណឹងក៏បានប៉ុន្តែដើម្បីឲ្យមានន័យដើម្បីចង់ដឹងវាអត្តន័យវាយ៉ាងម៉េចយើងសេតម្រង់រ៉ាឌីកាល់ឡើងវិញក៏បានដែរនេះគឺរបៀបគណនា primitive យ៉ាងនេះឯងឥឡូវជិះមើលនេះ
កាលណារូបមន្តវាកអាយើងធ្លាប់តែមាន x4 ឥឡូវមាន a xn គេថា a នេះជាមន្តទេអត់ប្រយោជន៍ទេគេអាចយក a កតាចេញនៅអានេះចូលទៅរូបមន្តយើងនេះអញ្ចឹងយើងអាចជាងាររូបមន្តនេះហើយកាលអញ្ចឹងកាលណាមានអង្គតិការាលប្រភេទនេះយើងអាចប្រើរូបមន្តនេះឥឡូវយកឧទាហរណ៍នេះអង្គតិការាលឃើញទេអង្គតិការាលនេះអធិវាគឺ t4 dt 2ជាមន្តទេយក2ដាក់កតាយក2ដាក់កតាទៅនេះ x4 primitive តា4ហើយឡើងទៅ5ហើយអញ្ចឹងធ្វើម៉េច2 t5 លើ5បូកកាយ៉ាងនេះឯងគេនេះអង្គតិការាលយ៉ាងឯងអញ្ចឹងកាលណាគេអាចសេអញ្ចឹងបាននេះអង្គតិការាលឥឡូវយើងមើលយើងមានអនុគមច្រើនណាស់មានអេសងមានសេផងមានហាផងអនុគមអញ្ចឹងមានដកមានបូកអញ្ចឹងយើងហៅផលបូកផលដកអញ្ចឹងទៅអង្គតិការាលវារូបមន្តវាគឺអង្គតិការាលនេះដកអង្គតិការាលនេះដកអង្គតិការាលនេះនេះជារូបមន្តឥឡូវដើម្បីអីកាលណាមានអនុគម3តួ1 2 3យើងចង់គណនាអង្គតិការាលយើងដាក់វា3តួយើងដាក់តួទី1តួទី2តួទី3បាន3តួនេះគណនាងាយនេះនេះនេះអានេះវាទៅជា x គីបលើ3ណា x គីបលើ3 x ការ៉េលើ2អឺ x វានៅដដែលអញ្ចឹងទៅខំភ្លេចអាបៀត t នេះទៅដាក់ចំនួន t មួយពួតកាលណាយើងរក derivative មកនេះរក derivative មកឃើញចេះរក derivative មកឃើញចេះរក derivative អឺ x ឃើញចេះកា derivative គឺ0អញ្ចឹងអានេះហាក់គេហៅថា primitive ឬអង្គតិការាលនៃអង្គមនេះអញ្ចឹងអនុគមនេះមាន2តួកូសិនអញ្ចឹងផ្ដាច់ទៅជា2កូសអញ្ចឹងកូសយើងដឹងហើយយើងដឹងថាកូសគឺអីកូសគឺសិនកូសគឺសិនដកអាសិនគឺដកកូសអញ្ចឹងរបៀបនេះគេហៅថារោគអង្គតិការាលរោគអង្គតិការាលដោយយើងប្រើរូបមន្តបើសិនមាន3តួដំបូងអានេះមាន1តួទេអានេះមាន3តួយើងរោគគណនាអង្គតិការាលតាមវិធីនេះឯង